ខ្ញុំកណាសូមក្រាបថ្វាយគុំកណាចាស់គ្រប់ព្រះអង្គនិងជំរាបសួរចំពោះលោកយាយលោកតាបងប្អូនទាំងអស់ដែលតែងតែទស្សនាខ្សែវីដេអូរបស់ខ្ញុំប្រកាន់ណាហើយនៅក្នុងពេលនេះគឺសូមតនៅមេរៀនរបស់យើងជាបន្តទៀតយើងចូលដល់ចក្រ4យ៉ាងចូលដល់ចក្រ4យ៉ាងចក្រស្អីទៅចក្រអញ្ចឹង4យ៉ាងទី1បដិរូបទេសវាសៈកើតនៅក្នុងប្រទេសរសំគួរទី2សពរិសោប្រសាងសេវៈសេពគប់សពរោះទី3អត្តសមាបណៃធិការតម្កល់ខ្លួនដោយប្រពៃហើយទី3ពុពេកតបញ្ញតាការធ្វើបុណ្យទុកនៅក្នុងកាលមុនការធ្វើបុណ្យទុកក្នុងកាលមុនអញ្ចឹងក្នុងចក្រ4យ៉ាងនេះនិយាយដល់ចក្រឬក៏ចក្រៈប្រែថាកង់ឬក៏ការវិលការវិលនាំអ្នកបដិបត្តិឲ្យដល់នៅសេចក្តីសុខឲ្យដល់នៅសេចក្តីសុខសេចក្តីចម្រើនមិនចេះសាបសូន្យតាមសម្រេចតាមគោលបំណងចក្រធម៌ទាំង4នេះតកតងដល់គ្នានឹងគ្នាជាធម៌តកតងដល់គ្នានឹងគ្នាជាហេតុផលហេតុផលដល់គ្នានឹងគ្នាដូចគ្នាហើយកាលបើប្រព្រឹត្តនៅធម៌ណាមួយនៅធម៌ណានេះមួយហ្នឹងនៅធម៌ណាមួយក៏វាតែងតែវិលដូចជាកង់យ៉ាងឯងវិលដូចជាកង់អញ្ចឹងចក្រហ្នឹងគឺវិលដូចជាកង់មានន័យថាបត្តិគ្នាទៅវិញទៅមកនៅក្នុងនៃហ្នឹងព្រោះថាដូចជាកង់រត់យើងជិះកង់ម៉ូតូកង់អីចឹងបើសិនជាអត់ការវិលទេវាអត់ទៅមុខរួចអត់តៈគ្នាណាមានថាអត់បត្តិគ្នាអញ្ចឹងវាមិនអាចទៅមុខរួចទេអញ្ចឹងតន្តែបត្តិគ្នាទៅវិញទៅមកអញ្ចឹងទៅវិញទៅមកចុះឡើងអញ្ចឹងណាទៅវិញទៅមកហ្នឹងនៅក្នុងចក្រធម៌នេះអញ្ចឹងយើងមើលបទថាបដិរូបទេសវាសៈកិរិយានៅក្នុងប្រទេសដ៏សំគួរអញ្ចឹងប្រទេសណាដែលប្រទេសដ៏សំគួរប្រទេសអីប្រទេសដ៏សំគួរប្រទេសមិនទៅប្រទេសសំគួរបើនេះពេលបច្ចុប្បន្ននេះសម្រាប់យើងថាប្រទេសដ៏សំគួរគឺប្រទេសដែលមានការអភិវឌ្ឍមានការរីកចម្រើនហ្នឹងបើយើងនិយាយតាមផ្លូវយើងផ្លូវលោកណាហ្នឹងគឺប្រទេសហ្នឹងគឺមានការរីកចម្រើនដោយអន្លើដោយអីចឹងទៅច្រើនហើយមិនប្រកបដោយសន្តិភាពអីចឹងហ្នឹងនិយាយថាប្រទេសដ៏សំគួរប្រទេសដ៏សំគួរប៉ុន្តែនៅក្នុងសាសនានៅក្នុងមេរៀនយើងនេះលោកបញ្ជាក់ថាប្រទេសដ៏សំគួរគឺប្រទេសដែលអញ្ចឹងប្រទេសដ៏សំគួរនេះគឺលោកសំដៅទៅដល់ប្រទេសដែលមានពុទ្ធសាសនាពុទ្ធសាសនានឹងលោកបញ្ជាក់អញ្ចឹងប្រទេសដែលសំគួរហ្នឹងគឺប្រទេសដែលមានពុទ្ធសាសនាទី2សពរិសោប្រសាងសេវៈការសេពគប់សពរោះការសេពគប់សពរោះនេះយើងបានសិក្សានៅក្នុងវត្ថិធម៌កន្លងមកហើយយើងឃើញថាការសេពគប់នៅសពរោះនោះ
នៅក្នុងពុទ្ធធម៌ហ្នឹងគឺមានស្រាប់ការសេពគប់សប្បុរសនេះគឺមនុស្សសត្វរុក្ខជាតិទាំងអស់ទាំងអស់ហ្នឹងតែងត្រូវការរស់រូបឬក៏រស់អីទាំងអស់ដូចគ្នាអញ្ចឹងការសេពគប់ហ្នឹងហ្នឹងគឺការសេពគប់នៅសប្បុរសនេះយើងបានសិក្សាហើយថាការសេពគប់សប្បុរសគឺអ្នកដែលជាអ្នករៀនធម៌ជាអ្នកបញ្យលនៅធម៌ទាំងអស់ហ្នឹងហ្នឹងជាលោកដែលបានបញ្យលនេះគឺបានបញ្ជាក់នៅក្នុងចក្រសំទោសវុទ្ធិធម៌ហើយចឹងទី3អត្តសមាបនិធិការតម្កល់ខ្លួនទុកដោយប្រពៃវាថាជាមនុស្សដែលស្រឡាញ់ហើយត្រូវតែប្រព្រឹត្តឲ្យបានសមគួរបានសមគួរអ្នកធំអីទាំងអស់ហ្នឹងត្រូវមានអីគេត្រូវមានមេត្តាធម៌ដល់អ្នកដែលតូចតាចដល់អ្នកតូចតាចជាងខ្លួនអញ្ចឹងណាត្រូវមានមេត្តាធម៌ហើយអ្នកតូចនេះក៏ត្រូវតែស្មោះត្រង់អោនលំទោនចំពោះអ្នកធំចំពោះអ្នកធំវិញដូចគ្នាដែរចំពោះអ្នកធំម្យ៉ាងទៀតខ្លួននេះត្រូវបើមិនទាន់ប្រព្រឹត្តល្អទេត្រូវប្រព្រឹត្តខ្លួនឲ្យទៅជាល្អឡើងទៅជាល្អឡើងនឹងចឹងដូចជាយើងមើលសម័យសប្ងៃបើសិនជាយើងការសូត្ររៀនអីស្ទើរស្ទាក់អញ្ចឹងយើងត្រូវតែប្រឹងប្រែងបន្តប្រឹងប្រែងបន្តកុំឲ្យបដាប់បដោលពេលវេលាហ្នឹងគឺការតម្កល់ខ្លួនគឺការតម្កល់ខ្លួនដោយប្រពៃនេះគឺការស្រឡាញ់ខ្លួនឯងការខំប្រឹងប្រែងដោយខ្លួនឯងការប្រឹងប្រែងខ្លួនឯងទី4ពពេកតៈបញ្ញៈមានថាភាពជាអ្នកធ្វើបុណ្យទុកភាពជាអ្នកធ្វើបុណ្យទុកនៅក្នុងប្រទេសដ៏សំគួរនៅក្នុងប្រទេសសំគួរហ្នឹងប្រទេសសំគួរមានអីការសេពគប់សប្បុរសអង្គខ្លួនទុកដោយប្រពៃធ្វើល្អបូជាចំពោះព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាដើមអីចឹងទៅហើយក៏យើងបានឲ្យឈ្មោះថាការដែលយើងធ្វើបុណ្យកុសលនឹងទុកសម្រាប់ខ្លួនឯងធ្វើបុណ្យកុសលនឹងទុកសម្រាប់ខ្លួនឯងមួយចំណែកព្រោះថាទាំងចឹងការតម្កល់ខ្លួនទុកនឹងគឺការប្រព្រឹត្តអញ្ចឹងប្រទេសដ៏សំគួរនេះគឺលោកសំដៅទៅដល់ប្រទេសដែលមានពុទ្ធសាសនាពុទ្ធសាសនានឹងលោកបញ្ជាក់អញ្ចឹងប្រទេសដែលសំគួរហ្នឹងគឺប្រទេសដែលមានពុទ្ធសាសនាទី2សัพពុរិសោប្រសាសេវៈការសេពគប់សប្បុរសការសេពគប់សប្បុរសនេះយើងបានសិក្សានៅក្នុងវុទ្ធិធម៌កន្លងមកហើយយើងឃើញថាការសេពគប់នៅសប្បុរសនោះនៅក្នុងវុទ្ធិធម៌ហ្នឹងគឺមានស្រាប់ការសេពគប់សប្បុរសនេះគឺមនុស្សសត្វរុក្ខជាតិទាំងអស់ទាំងអស់ហ្នឹងតែងត្រូវការរស់រូបឬក៏រស់អីទាំងអស់ដូចគ្នាអញ្ចឹងការសេពគប់ហ្នឹងគឺការសេពគប់នៅសប្បុរសនេះយើងបានសិក្សាហើយថាការសេពគប់សប្បុរសគឺអ្នកដែលជាអ្នករៀនធម៌ជាអ្នកបញ្យលនៅធម៌ទាំងអស់ហ្នឹង
ណាហ្នឹងជាលោកដែលបានបញ្យល់នេះគឺបានបញ្ជាក់នៅក្នុងណាចក្រសំទោសវុទ្ធិធរហើយណាចឹងទី3អត្តសមាបនិធិការតម្កល់ខ្លួនទុកដោយប្រពៃមានថាជាមនុស្សដែលស្រឡាញ់ណាស្រឡាញ់ហើយត្រូវតែប្រព្រឹត្តឲ្យបានសមគួរណាបានសមគួរណាអ្នកធំអីទាំងអស់ហ្នឹងត្រូវមានអីគេត្រូវមានមេត្តាធម៌ណាដល់អ្នកដែលតូចតាចណាដល់អ្នកតូចតាចជាងខ្លួនអញ្ចឹងណាត្រូវមានមេត្តាធម៌ហើយអ្នកតូចនេះក៏ត្រូវតែស្មោះត្រង់អោនលំទោនចំពោះអ្នកធំណាចំពោះអ្នកធំវិញដូចគ្នាដែរណាចំពោះអ្នកធំម្យ៉ាងទៀតខ្លួននេះត្រូវបើមិនទាន់ប្រព្រឹត្តល្អទេត្រូវប្រព្រឹត្តខ្លួនឲ្យទៅជាល្អឡើងណាទៅជាល្អឡើងណានឹងចឹងដូចជាយើងមើលសម័យសប្ងៃបើសិនជាយើងការសូត្ររៀនអីស្ទើរស្ទាក់អញ្ចឹងយើងត្រូវតែប្រឹងប្រែងបន្តណាប្រឹងប្រែងបន្តកុំឲ្យបដាប់បដោលពេលវេលាណាហ្នឹងគឺការតម្កល់ខ្លួនណាគឺការតម្កល់ខ្លួនដោយប្រពៃនេះគឺការស្រឡាញ់ខ្លួនឯងណាការខំប្រឹងប្រែងដោយខ្លួនឯងណាការប្រឹងប្រែងខ្លួនឯងទី4ពពេកតៈណាបញ្ញៈមានថាភាពជាអ្នកធ្វើបុណ្យទុកភាពជាអ្នកធ្វើបុណ្យទុកនៅក្នុងប្រទេសដ៏សំគួរណានៅក្នុងប្រទេសសំគួរហ្នឹងប្រទេសសំគួរមានអីការសេពគប់សប្បុរសណាអង្គខ្លួនទុកដោយប្រពៃធ្វើល្អណាបូជាចំពោះប្រតនត្រ័យមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាដើមអីចឹងទៅហើយក៏យើងបានឲ្យឈ្មោះថាការដែលយើងធ្វើបុណ្យកុសលនឹងទុកសម្រាប់ខ្លួនឯងណាធ្វើបុណ្យកុសលនឹងទុកសម្រាប់ខ្លួនឯងមួយចំណែកព្រោះថាទាំង